Hello អរុនសុស្ដីបាទនេះពេលព្រឹកដល់ហើយអរុនសុស្ដីនេះមានអារម្មណ៍ថាតាំងមុខតាំងមាត់ដល់កោហើយហ្នឹងហើយបងប្អូនណាមានឆ្ងល់ទេថាទឹកហ្នឹងពោអញ្ចឹងវាមានមូលហេតុអីបាទករណីទឹកពោនេះទឹកហ្នឹងវាអាចជួយនៅការពេលពលឺព្រះទឹកបានបើសិនតែយើងចង់ឲ្យទឹកហ្នឹងស្អាតចង់ឲ្យទឹកហ្នឹងមិនចង់ឲ្យមានរអិលនៅនឹងបាតអាងស៊ីម៉ងឬក៏ថង់ផ្លាស្ទិកនិយាយរួមសពនិមិត្តផ្សេងៗហ្នឹងមិនចង់ឲ្យវាមានស្លែអញ្ចឹងយើងអាចដាក់ពោទឹកហ្នឹងបានពោទឹកហ្នឹងវាមានតួនាទីកម្ចាត់ស្លែមិនមែនស្លែហើយហ្នឹងបានយើងដាក់មិនមែនទេគឺយើងដាក់នៅពេលណាដែលយើងដូរទឹកលាងសម្អាតស្អាតអស់ទៅយើងដាក់ទឹកនឹងលេពណ៌ទៅពណ៌ហ្នឹងវាអត់ងាយសារពលេបទៅណាទេសម្រាប់បង្កងដែលចិញ្ចឹមនៅសពនិមិត្តគ្រប់យ៉ាងទាំងអស់អញ្ចឹងគឺយើងត្រូវការវត្ថុធាតុដើមដូចជាសារធាតុរ៉ែមិនមែនចាំតវ៉ាស់អាកលាំងលេធីតែមួយទេអាហ្នឹងវ៉ាស់កាល់ស្យូមកាបូណាតសម្រាប់បង្កងវាតម្រូវការ3ប្រភេទដែលធ្វើឲ្យបង្កងហ្នឹងវាធំធាត់លឿនវាសបានតែបើសិនជាយើងអត់ដាក់ពពួកសាធារាយហ្នឹងទេនៅក្នុងទឹកហ្នឹងក៏វាគ្មានសមត្ថភាពឲ្យបង្កងហ្នឹងសបានដែរហើយក៏សទៅក៏វាទាំងវេទនាទៀតទោះបីដាក់ខ្យល់ល្អប៉ុណ្ណាក៏នៅតែវាមានបញ្ហាដែរនឹងខ្យល់នេះយើងប្រើម៉ូទ័រតែ370វ៉ាត់តែមួយទេជាងម៉ូទ័រហ្នឹងយើងអាចយើងប្រើមករយៈពេល3-4ឆ្នាំមកហើយក៏វានៅតែកម្លាំងនៅប៉ុណ្្នឹងដែរហ្នឹងបងប្អូនខ្លះក៏សួរថានេះវាជាខ្យល់អុកស៊ីសែនមែនទេវាមិនមែនជាខ្យល់អុកស៊ីសែនទេវាគ្រាន់តែជាខ្យល់បាទបូតស្រូបខ្យល់ខាងក្រៅដើម្បីដាក់ចូលក្នុងទឹកតែប៉ុណ្ណោះដើម្បីកម្ចាត់មូលេគុលដែលនៅក្នុងទឹកហ្នឹងតែប៉ុណ្ណោះមិនមែនជាអុកស៊ីសែនទេសំខាន់បំផុតបង្កងមុននឹងយើងចិញ្ចឹមក្នុងសពនិមិត្តតើតែយើងយកបង្កងមកពីស្រះពីស្រែហ្នឹងមកបន្សាំវាសិនហ្នឹងហើយធ្វើឲ្យមួយក៏ត្រូវតែបន្សាំវាសិនតម្រាំតើវារស់នៅក្នុងពោចិត្តរស់នៅក្នុងអាងសពនិមិត្តបានហ្នឹងវាត្រូវការពេលវេលាច្រើនមែនតើសម្រាប់ការបន្សាំខ្លួនរស់នៅក្នុងសពនិមិត្តតាមកពិតបងប្អូនមួយចំនួនគាត់ចូលចិត្តយល់ច្រឡំការចំបកងនៅក្នុងសពនិមិត្តក៏បានដែរហ្នឹងហើយបើអាចទៅរួចសូមបងប្អូនគិតបន្តិចតើតម្រូវការបង្កងវារស់នៅបែបណាហើយតម្រូវការមនុស្សធ្វើម៉េចដើម្បីចង់បានមេពងឬក៏ចង់បានកូនតូចចាំតូចធំតាមធំដើម្បីលក់ហ្នឹងហើយ
ផ្សេងផ្សេងគ្នាទាំងអស់ហ្នឹងវាមិនមែនថាយើងទៅតែចិញ្ចឹមនៅសព្វនិមិត្តនោះទេមិនមែនទេសព្វនិមិត្តក៏យើងតម្រូវការដែរតម្រូវការនៅពេលណាដែលយើងយកបង្កងមកដាក់ស្តុកទុកសម្រាប់លក់ឬក៏បង្កងសម្រាប់យកមេដែលមានពងជាប់នឹងពោះហ្នឹងដើម្បីដាក់ឲ្យវាកូនចុះដើរកូនចុះដើររយៈពេល3ថ្ងៃទៅ10ថ្ងៃទៀតយើងយកទៅដាក់ស្រះនឹងស្រែតែប៉ុណ្ណោះយើងមិនមែនចាំយកសាច់មកនៅនឹងអាងសព្វនិមិត្តនោះទេមិនមែនទេបងប្អូនដែលគាត់មករៀនភាគច្រើនក៏តែងតែគិតក៏តែងតែឃើញទៅតាម YouTube ឃើញទៅតាម Facebook ផ្សេងៗហ្នឹងគាត់គិតថាការចាំបកងដាក់នៅក្នុងលូក៏បានដែរនឹងចំនួនច្រើនមែនទែនអញ្ចឹងមិនដឹងថាកតានឹងមិនដឹងថាបញ្យលពួកអ្នកដែលបង្រៀនដំបងគេហ្នឹងឬក៏គាត់ចង់ធ្វើម៉េចខ្ញុំមិនដឹងដែរអត់តន់យល់ពីគាត់ទេអូខេហ្នឹងហើយបើសិនជាពងអត់ស ਾਲ វាមកពីករណីការដូរទឹកនឹងឯងហ្នឹងបើសិនជាយើងមិនដូរទឹកទេវាមានករណីចំនួនបង្កងច្រើនវាធ្វើឲ្យទឹកហ្នឹងស្អុយលឿនវាឡើងអាមុញាក់លឿនបាទបង្កងហ្នឹងវាត្រូវការទឹកស្អាតជាងគេសម្រាប់បង្កងរ៉េតក្លូមួយហ្នឹងណាហើយម្យ៉ាងទៀតរឿងអាចបង្កងហ្នឹងក៏ជាបញ្ហាដែរក៏ធ្វើឲ្យប្រតិកម្មលឿនដែរបាទចំណីក៏ដូចគ្នាមិនថាចំណីមិនថាសេតានភាពក៏ធ្វើឲ្យទឹកនឹងប្រែប្រួលលឿនដែរសំខាន់មែនតើគឺការ control ទឹកនឹងឯងមិនដឹងថាបងប្អូនមួយចំនួនគាត់អាច control ទឹកបានដែរឬអត់ទេអញ្ចឹងគាត់ចង់ចិញ្ចឹមនេះឃើញហ៎នៅក្នុងនេះហ៎វាជាកូនបង្កងក៏ប៉ុន្តែយើងឆ្ងល់ថាហេតុអីបានវាមានក្របសសនឹងបើចាំឆ្ងល់ច្រើននេះបង្កងនឹងហ៎អសសនឹងគឺជាកាស៊ូមខួរក្បាលរបស់បង្កងនឹងដែលវាសមកត្រូវគ្នាវាស៊ីទៅអញ្ចឹងមានន័យថាអានេះ2គ្រាប់នេះអសសនឹង2គ្រាប់អសសនឹង2គ្រាប់វាស្មើនឹងបង្កងងាប់មួយហើយក្នុងនឹងឃើញងប់ហើយសម្រាប់បង្កងដែលយើងចង់ដឹងជូនទៅណាទៅណីនឹងសម្រាប់បងប្អូនដែលគាត់ចូលចិត្តយកចាយចាយទៅខេត្តនេះខេត្តនោះអញ្ចឹងសូមឲ្យគាត់យល់ផងមុននឹងដឹកជូនទៅណាក៏ដោយគឺយើងដាក់ខ្យល់នឹងបាទដាក់ខ្យល់នឹងដាក់ខ្យល់ហើយដាក់ដែលសាធារណដូចពពួកដូចជាមកកណេះបាទកាសូមហើយនឹងសូយ៉ូមដើម្បីឲ្យបកងនឹងវាមានកម្លាំងឲ្យវាមានកំហាប់ខ្លួនឯងនិយាយរួមឲ្យវាមាននិយាយថាលំនឹងខ្លួនឯងសម្រាប់ដែលធ្វើដំណើរមុននឹងយកទៅណាទៅណីក៏ដោយអញ្ចឹងអានេះយើងបានដាក់ពពួកសាធារណគេហៅថាសាធារណរួមនេះជើងនេះពីថៃមកថៃគេថាត្រែថារួមប្រភេទ A ហ៎បាទអញ្ចឹងគេដាក់នឹងទៅដើម្បីឲ្យវាធ្វើដំណើរបាននេះហើយ
កូន1 2000 រៀលនោះចេះហើយបានថាប្រកងកម្លាំងបើថាយើងអត់តន់ដឹងរឿងថាប្រកងដឹងជូនដើរតាណាមិនតម្រង់រូបរាងមិនផងហ្នឹងជាងគេថាចិត្តតែញតែញតែញគេទៅតែញហ្នឹងងាប់ពាក់កដាលអ្នកខ្លះគាត់តែញទៅងាប់អស់2000ក្បាលងាប់អស់មួយថ្ងៃពីរថ្ងៃក៏មានប្រកងនេះវាកម្លាំងគឺវាអញ្ចឹងអញ្ចឹងអត់តន់យល់ពីការដឹកជូនការធ្វើវាផងហ្នឹងយើងក៏តែមាន business លក់តាមយ៉ាងក៏ឧបករណ៍វាយ៉ាប់ដែរសម្រាប់បងប្អូនដែលយកទៅចិញ្ចឹមតហ្នឹងក៏យ៉ាប់ណាស់ពួកគាត់សំខាន់បំផុតអាណិតដល់បងប្អូនដែលគាត់អ្នកទិញទៅយកទៅចិញ្ចឹមហ៎បាទដល់ពេលយើងបរៀនខុសទៀតអត់តន់មានការអនុវត្តច្បាស់លាស់ទៀតអ្នកខ្លះក៏ថាឲ្យខ្ញុំដែរតែមិននិយាយថានឹងខ្លាចគេធ្វើអំបានដូចលោកអីបាទខ្ញុំយល់បាទខ្ញុំដឹងថាណូណាក៏អាចធ្វើបានដែរបុគ្គលគ្រប់គ្នានឹងឲ្យតថាចេះឲ្យតថាដឹងឲ្យតថាបានអនុវត្តបានធ្វើក៏ប៉ុន្តែអនុវត្តការធ្វើនឹងយល់ដោយបញ្ញាឬក៏យល់ដោយអីគេបាទយល់ដោយបញ្ញាយើងដឹងថាតម្រូវការវាធ្វើអីគេខ្លួនប្រកងនឹងវាត្រូវការចំណៃអីគេយើងអត់តន់ដឹងរឿងអីផងនឹងបាទចិត្តតែធ្វើទៅធ្វើទៅមិនអីរស់អង្គេដែរតែសួរតែស្តង់ដាគុណភាពទេអត់មានស្តង់ដាមានគុណភាពផងហ្នឹងនេះកូនប្រកងកម្លាំងគឺវាអញ្ចឹងបើចង់ដឹងជូនតាណាយើងធ្វើឲ្យសេតនភាពនៅចន្លោះបើអាចទៅរួចបើមិនយើងដាក់ក្នុងកេះអីក៏ដោយយើងមុននឹងដាក់អង្ឡានទៅយើងបញ្ចុះសេតនភាពនៅសល់ត្រឹម18អង្សាទៅសម្រាប់ការដឹងជូនក៏មកវាគៀបគ្នាក៏មកវាលពឹសអញ្ចឹងតែវាលពឹសខ្លាំងក៏វាគៀបគ្នាបាក់ដៃបាក់ជើងដែរបាទហ្នឹងហើយការអញ្ចឹងក្នុងអាងរស់ដែរអត់បាទក្នុងអាងរស់បាទរស់តែរស់ទាំងតដយើងសួរថានៅក្នុងទឹកប៉ុណ្ណឹងវាមានកាល់ស្យូមសូដ្យូមប៉ុណ្ណានៅក្នុងទឹកប៉ុណ្ណឹងដល់ពេលវានៅមិនបានមួយអាទិត្យវាអស់ហើយដល់ពេលវាអស់ដោយសារអីដោយសារអាចវានេះឃើញអាចវាស្អុយរលួយហ្នឹងឯងបាទអាចស្អុយរលួយហ្នឹងចន្លោះពេលហ្នឹងសួរថាវាទៅបំផ្លាញអាពួកអស់ហ្នឹងបំផ្លាញលឿនមែនតើអញ្ចឹងបើអាចទៅរួចយើងក៏មិនចាំអីក្នុងអាងនោះក្នុងលូណាអញ្ចឹងវិចិត្របានឯងវាបានទាំងវេទនីនោះហ្នឹងហើយវេទនីទី1រឿងអីគេគ្រាន់តែដាក់ខ្យល់ហ្នឹងខ្យល់ហ្នឹងក៏អស់លុយដែរគ្រាន់តែកែឲ្យធ្វើពោទឹកហ្នឹងក៏មកវាកើតស្លែបាទក៏មកវាល្អិលបើចង់ដឹងបើសិនជាយើងអត់ដាក់អាពោទឹកហ្នឹងមកជន់អាបាតដេថងប្លាស្ទិកហ្នឹងបើល្អិលចង់ផ្ងាពោះតើឡើយណាំអញ្ចឹងការចិញ្ចឹមក្នុងអាងក្នុងតង់ផ្លាស្ទិកក្នុងអីក៏ដោយมันអាចរកផលិតផលលក់បានឡើយណាលើកលែងតែទិញលក់អានឹងបានតែបើសិនឲ្យប្រកាសពូជលក់នឹងវាមិនបានទេអញ្ចឹងគឺវាទៀមទាច្រើនមែនទែន
ការចំណាយហ៎អញ្ចឹងក្នុងអាងអញ្ចឹងអញ្ចឹងអស់1000 2000ក៏ពិតមែនគេមានតែចំណាយទេអត់មានតែចំណូលហ៎បើសិនតែយើងយកទៅដាក់ស្រះហើយនឹងស្រែបាទស្រះនឹងស្រែយើងជៀសផុតពីតន្ទងពីត្រីទៀតនឹងបានអាចមានផលិតផលលក់បានយើងគិតមកចាំត្រីក្នុងពេងក្នុងលូបាទតែបើសិនតែត្រីមិនដែរវាផ្សេងអញ្ចឹងវាត្រូវការកំហាប់កំហាប់ស្អុយប៉ណ្ណាប៉ណ្ណីជារឿងផ្សេងឃើញអាចវាច្រើននេះឃើញអាចទេក្នុងអាងអាចវាអាចកំរាស់ម្លឹងម្លឹងសួរតែវាដើរឡើងដល់ចុះក៏វានេះដែរឃើញតែអាចអញ្ចឹងតែដល់យើងដើរជន់វានោះអត់ល្អទេណាអាសម្រាប់ពោទឹកនេះណាមើលចំណៃពេលដែលវាស៊ីគឺវាស្អុយរលួយអញ្ចឹងនេះវាចំណៃស្អុយរលួយហើយណាអាចំណៃស្អុយរលួយហ្នឹងហើយវាត្រូវបង្កើតទៅជាអាមូញ៉ាទៅជាអាស៊ីតដើម្បីឲ្យប្រកងហ្នឹងកតុយហើមលឿនមែនតើអ្នកខ្លះយកទៅប្រកងអត់តន់កតុយហើមដាក់តើបានប៉ុន្មានកតុយហើមបាត់ហើយនឹងហើយមករៀនថ្ងៃណាក៏បានដែរអត់អីទេនឹងសម្រាប់មេពងយើងយកមកដាក់នៅអញ្ចឹងបាននេះសម្រាប់មេពងយើងអាចយកមកដាក់អញ្ចឹងបានមើលយើងមើលថងភាពខុសគ្នានេះថងអាថងគិនគិននេះឃើញគេមានស្លែខ្មៅខ្មៅហ៎ពេលកាលនេះអត់មានស្លែសូម្បីតែកញ្ច្រែងក៏ដោយអាយយកបានលៀងវាស្លែហើយអញ្ចឹងទឹកពណ៌ហ្នឹងទោះបីកម្ដៅពន្លឺថ្ងៃចូលយ៉ាងណាក៏អត់មានបញ្ហាដែរគឺវាការពារមិនឲ្យមានស្មៅឲ្យមានអីទាំងអស់ហ្នឹងហ្នឹងហើយលេខទូរស័ព្ទខ្ញុំ088 5383 714ទីទៀតនេះយើងកែទៅនេះទាំងអស់ហ្នឹងកែទៅជាសិបនិមិត្តគ្រប់យ៉ាងតែម្ដងធ្វើសិបនិមិត្តតែម្ដងអត់មានពាក្យកដាលដាក់ស្រូវពាក្យកដាលដាក់អីទេទីតាំងយើងសរសេរនៅក្នុង Google Map ក៏បានដែរសរសេរកសិដ្ឋានចំចំបង្កងឯកភ្នំទៅក៏វាចេញឲ្យដែរចំពោះបងប្អូនដែលមានអាងស៊ីម៉ងណាយើងធ្វើហើយក៏ល្អមែនតើយើងសម្រាប់ឲ្យដាក់កូនចុះដើរនឹងល្អមែនតើគ្រប់អាងទាំងអស់ដែលយើងមានវិធីការពារដូចជាដាក់ពូទឹកហ្នឹងសម្រាប់ឲ្យការពារស្លែនឹងល្អមែនតើ
អូនប្រយ័ត្នជ្រុះខ្សែចូលអូនចិត្តជ្រុះខ្សែចូលទឹកខ្សែភ្លើងមកណៃអត់ចង់ទីសោះណៃមើលដាប់បាត់លេខ30នេះខ្លួនអឺ093អូ088 53 83 714ចាំមកទឹកស្រះយើងអស់លេញហើយចាទឹកអាស្វេស្រានោះអស់លីងដែរអូនទេស្រានោះនៅដែរអត់ពេញមុខទឹកវាស្រាហ្នឹងទេទឹកស្រាមន់ដូចមកស្រាមន់អញ្ចឹងបូមពីស្រាមន់មកដាក់ចូលនេះមកថ្ងៃនេះដាក់បូមអញ្ចឹងថ្ងៃនេះហ៎បូមដាក់លើនេះបានហើយឲ្យចូលក្នុងទឹកជ្រៅទឹកប្រហែលជាកន្លះម៉ែត្រម៉ែត្រទេបានហើយមកល្មមមកពេញមាត់នេះឆ្នាំនឹងអត់ទឹកហើយមានទឹកកុំពីណាដាក់ទេតាមន្ត្រោទិញខ្លោធ្វើទឹកផងបរិញ្ញធ្វើទឹកផងទឹកហូរណាទឹកស្ទឹងក៏អត់អីក៏អត់ឡើយណាអស់ទឹកកលិញទាំងអស់បាទសួស្តីមើលប្រកងដល់ទៅដាក់ប្រហែលថ្ងៃពូស្អាតអត់លេងមើលមើលពូស្អាតមែនទេទៅជាខៀវទៅជាផ្ទៃម៉េចអស់តែជាពូផ្ទៃម៉េចអស់លេងតាក់ប្រហែលប្រហែលថ្ងៃហងពូខ្មៅទៅពូផ្ទៃម៉េចអស់អានេះដើរទៅអត់ល្អបាស់ជើងមែនទេហ្នឹងហើយដាក់ទៅដើរទៅអត់មានជន់ល្អព្រូតដូចអាថងធម្មតាដើរទៅល្អចង់បាស់ជើងបងនេះចាំកែបចាំអីដើរអាទឹកគាត់ហ្នឹងដាក់ទៅបាស់ជើងភីងពេលដាក់នេះទៅអត់ចេះបាស់ជើងបាស់ចេះអីកាត់ស្លាយបានល្អព្រោះតែអាចប្រកងនៅតែអាចប្រកងចឹងចិត្តធ្វើបាទយករមទៅរហូតគេថាថារើអាងនេះពុកយកមេពងមកដាក់ទៀតហើយចឹងយកមកដាក់ទៀតចិត្តតែមានអើយអានយកមេពងអានយកចេញអូនណាចាំបូមដាក់នេះផងអូនអានេះអត់បានពេញផងហ្នឹងចាំបូមអានេះទៅដាក់នោះណាស្រោអស់ទៀតអញ្ចឹងអានេះគួរដាក់ពេញទាំងអស់អូននេះអត់ពេញដាក់ទៀតបងឈប់ដាក់សរាយមែនតាមកពិតសរាយក៏ត្រូវតែដាក់អីក៏ដាក់ដែរទៅតាមចំណងចំណូលចិត្តបុគ្គលរៀងៗខ្លួនទេ
ក៏ប៉ុន្តែវាបាក់ពិបាកបោះសម្អាតលាងណាយើងសបនិមិត្តហ្នឹងសបនិមិត្តឲ្យជាប់តួបណ្ដោយទៅវាល្អជាជាង